បាទសូមអរគុណលោកប្រធានឥឡូវនេះខ្ញុំសូមអនុញ្ញាតទទួលស្វាគមន៍បងប្អូនជនរួមជាតិយើងជាបន្តទៀតបាទហៅលោសូមជម្រាបសួរជាគោលកោរមកចាប់ពីកំពចាទៅបាទលោកអាចារ្យសុកលោកមានអ្វីចូលរួមក្នុងកម្មវិធីយើងថ្ងៃនេះទេបាទសូមជួយបងប្អូនទីកោជាតួលោកជាកំសំណងរបស់បាទជៀបសួរអាចារ្យសុកខ្ញុំគិតអាចារ្យចង់រកបាទនេះដល់ទៅទៅទៅតោះទៅហើយបាទសំលោកជួយសង្ខេបបញ្ចប់តែនោះទេបាទខ្ញុំសូមជម្រាបជូនតពីកោប្រចាំលោកមានមកតំណងដោខ្មែរក្នុងរយៈស្អប់ទៅបាទលោកបានបាត់បាទសូមអរគុណលោកគួតបាទឥឡូវនេះខ្ញុំសូមប្រកូលនីតិនេះជូនទៅលោកប្រធានដើម្បីធ្វើការឆ្លើយតបទៅកាន់លោកអាចារ្យសុកបាទសូមអញ្ជើញបាទខ្ញុំសូមអរគុណលោកអាចារ្យសុកលោកដាក់ឈ្មោះថាលោកអាចារ្យសុកហ្នឹងនឹងជាលោកអាចារ្យវគ្គធអាឬក៏នយោបាយឬក៏នឹងអ្វីខ្ញុំចូលជំរាបលោកអាចារ្យសុកឲ្យបានជ្រាបរឿងគណៈបកបូកគ្នាជាមួយគណៈបកផ្សេងឬរួមគ្នាជាមួយគណៈបកផ្សេងនឹងខ្ញុំមានពីរចំណុចបំភ្លឺលោកអាចារ្យសុកឲ្យបានជ្រាបបើរួមគ្នាដើម្បីឈ្នះហើយក្រោយពីមានជោគជ័យហើយយើងកាប់សម្លាប់គ្នាដើម្បីតាមដើមអំណាចរៀងខ្លួនខ្ញុំថាមិនបាច់ចូលគ្នាទេទុកឲ្យគណៈបព្វជិជនគេដឹកនាំតទៅទៀតទៅនិយាយត្រង់ចឹងមកប៉ិនបើសិនជាយើងសន្មតថាយើងអាចចូលគ្នាបានខ្ញុំសូមជម្រាបលោកអាចារ្យសុកឲ្យបានជ្រាបមិនមែនក្រុមហ៊ុនរ៉ូស៊ី
ឲ្យតែមានមនុស្សឲ្យតែមានលុយគិតតែប្រដាក់ចូលទៅក្នុងទីឆេមិនមែនទេលោកអាចារ្យសុខរឿងជាតិណាលោកអាចារ្យសុខយើងអត់អាចយកការពិសោធន៍ឬអ្នកដែលគ្មានការពិសោធន៍យកមកធ្វើលឹមលំលុបប្រឆាឲ្យខ្ទេចខ្ទីប្រទេសជាតិហើយអាចតែនិយាយពជាពិធត់ឬកែតម្រូវថាមកពីចេះមកពីចុះអត់ទេណាលោកអាចារ្យសុខខ្ញុំសូមជម្រាបថាមិនបាច់និយាយគណៈបកបោកជាមួយគណៈបកអីពេលណាដែលយើងធ្វើគណៈបកមួយអាចមានដំណើរការទៅកើតតាល់តែយើងរួមគ្រប់គ្នាទាំងឆន្ទៈនឹងឲ្យដូចគ្នា 100% បើយើងចូលធ្វើជាមួយគ្នាដើម្បីប្រកបលុយកាក់ដើម្បីប្រកបមិត្តភ័ក្តិចូលតែជើងចូលតែដៃអត់មានឆន្ទៈដូចគ្នាទេយើងមិនអាចធ្វើការជាមួយគ្នាទេដូចខ្ញុំបានធ្វើការពិសោធន៍ជាមួយលោកហ៊ានលទ្ធីអញ្ចឹងខ្ញុំស្វាគមន៍អ្នកច្បាប់ដូចលោកអុកស៊ុយអញ្ចឹងខ្ញុំស្វាគមន៍អ្នកដែលថារត់ចេញពី CNRP មកចង់រោគភាពយុតិធម៌បើរួចទៅសត្វតែមានគម្រោងរបស់គេរួចស្រេចអស់ហើយហើយដូចលោកអុកស៊ុយអញ្ចឹងលៀនលែងថ្ងៃទី4ហើយគាត់បើកគណៈបកថ្ងៃទី7ហើយរហ័សមែនលោកអាចារ្យសុកហើយដូចនេះជាការពិសោធន៍របស់ខ្ញុំទេពីពូពេលណាដែលខ្ញុំធ្វើគណៈបកខ្ញុំត្រូវបើកចំហចង់បានអ្នកស្នេហាជាតិនឹងចូលរួមខ្ញុំខ្ញុំអត់មានរៀបចំក្រុមខ្ញុំដើម្បីបើកគណៈបកឯងខ្ញុំឃើញស្រុកឃើញគ្រោះថ្នាក់ប្រទេសជាតិនឹងកាន់តែខ្លាំងឡើងដោយសារតែអ្នកដឹកនាំសង្គមជាតិនឹងគិតថាសកុកកែវវប្បធម៌សន្តិនិកបន្តែវប្បធម៌សន្តិនិកគាត់នឹងគឺប្រជាប្រដ្ឋអាចដឹងថាគាត់សន្តានាអំពីអីទេតើគាត់ឆ្លោះគ្នាប្រាយយ៉ាងទៅបានប្រជាប្រដ្ឋដឹងរឿងប៉ັດរឿងហ្នឹងឯងដែលខ្ញុំបង្កើតគណៈបកយោបាយហើយខ្ញុំបើកចំហធ្វើការពិសោធន៍ជាមួយអ្នកស្នេហាជាតិប៉ុនអ្នកស្នេហាជាតិដែលចូលជាមួយខ្ញុំហ្នឹងគាត់មិនដឹងជាស្នេហាអីទេប៉ុន្តែហ្នឹងជារឿងរបស់គាត់ទេប៉ុន្តែឥឡូវហ្នឹងខ្ញុំសប្បាយចិត្តដោយថាយើងធ្វើអាសុខអាពពុះមុនដំបូងគឺគេចម្រាញ់ប្រវត្តិចោលហើយប៉ុន្តែខ្ញុំអត់មានប្រវត្តិចោលណាទេគឺវាហៀចេញពីក្នុងឆ្នាំដល់ខ្លួនឯងហើយដូចនេះខ្ញុំសុវ័យចិត្តឥឡូវសុខខ្ញុំលើឃើញត្រង់ទ្រីថ្លាឆ្វង់មានរសជាតិគឺតម្លើការកាន់តែល្អឡើងល្អឡើងអានេះខ្ញុំសូមជម្រាបលោកអាចារ្យសុកពីអ្នករួមរងគ្នាមិនមែនស្រួលទេប៉ុន្តែបើសិនជាជាបរិបទគិតតែពីរឿងជាតិកុំគិតរឿងអាត្មានិយមកុំគិតអញបានទូនទីនេះអញបានអំណាចនេះខ្លះទៀតធ្វើនយោបាយដើម្បីធ្វើជាអាជីពមួយសុំលុយពីខ្មែរនៅប្រទេសនេះមកប្រទេសនោះអញបានលុយយកមកតថ្លៃគ្នាងាប់ហើយលោកអាចារ្យសុកមនុស្សរបៀបហ្នឹងគឺមកខ្ញុំមិនដូចខ្ញុំទស្សនាថាឈាមឆ្កែទេវាគាត់ស្រាប់ពេកវាគាត់ស្រាប់ពេកហើយរឹកចឹងពេកអានេះខ្ញុំសូមញាបអាចារ្យសូមឲ្យយកពីបញ្ញាហ្នឹងហើយរឿងសមអសចំពោះជាតិចំពោះជាបរតលោកអាចារ្យសូមប្រាប់ខ្ញុំមើលតើជាបរតមានប្រមាណលានហើយម្នាក់ទប់លោកអាចារ្យសូមនឹងគាត់ឲ្យខ្ញុំមើលតើប្រមាណភាគចង់ចេះប្រមាណភាគចង់ចុះប្រមាណភាគចង់ចេះចង់ចុះយកមកឲ្យខ្ញុំ
ហើយខ្ញុំគោរពប៉ុន្តែចំណងរបស់ប្រជាពលរដ្ឋណាមួយដែលធ្វើឲ្យគ្រួសារដល់ជាតិមិនសិនគាត់ចាប់ជំរុញកាត់ដីឲ្យយួនទៅអូគុកគិតគ្នាផឹកស្រាទៅសុបាយទៅអូអញមិនខ្វល់ទេឲ្យតើណាមានលុយធ្វើគណៈបាក់ទៅអញយកលុយគេទៅមកទិញទៅសោកប៉ាន់ទៅអាខ្លះទៀតនិយាយតែរឿងជាតិក្តៃក្តៃប៉ុនកុំឲ្យឃើញលុយឲ្យឃើញទូនីតិរត់ប្រូចអាហ្នឹងលោកអាចារ្យសុកត្រូវដឹងដែរបញ្ហាហ្នឹងហើយដូច្នេះខ្ញុំសូមសង្ខេបឲ្យជំនាបឲ្យបានជ្រាបរឿងចូលរួមជាមួយគណៈបកអ្នកគណៈបកធ្វើជាទីនឹងខ្ញុំអត់ប្រឆាំងទេបន្តតែឆាំតាក់ដូចគ្នាហើយរឿងគោរពជាបរិបទបានគេថាបើសិនជាខ្ញុំបង្កើតគណៈបកសពុកពងសង្គមជាតៃគឺខ្ញុំមិនត្រឹមតែស្ដាប់ជាបរិបទទេចង់ការពារជាបរិបទចង់ធ្វើម៉េចឲ្យជាបរិបទមានការផ្លាស់ប្ដូរក្នុងជីវភាពប៉ុន្តែកុំភ្លេចប្រជាពលរដ្ឋអត់អាចធ្វើអ្វីបានទាំងអស់បើសិនជាគាត់ធ្វើខ្លួនឯងបានគាត់ធ្វើរួចហើយគាត់ត្រូវមានអ្នកដឹកនាំមួយស្មោះសរចំពោះគាត់គាត់និយាយមកតែគាត់ចង់បានអីហើយខ្ញុំជាថ្នាក់ដឹកនាំនឹងខ្ញុំនឹងដោះស្រាយអ្វីដែលគាត់ចង់បានឲ្យបានសម្រេចដូចតែគាត់ចង់បានហើយបើសិនជាប្រជាពលរដ្ឋទៅតាមមួយអាចចង់ស៊ីសឡកកោអាមួយស៊ីសឡអីបញ្ជូរអ្នកមានគុណហើយយើងជាអ្នកដឹកនាំជាពលរដ្ឋប៉ុន្តែមិនមែនជាអ្នកជន់កោបជាប្រាប់ឲ្យចេះឲ្យលៀនដាទេណាខ្ញុំសូមជម្រាបដូចនេះលោកអាចារ្យសុកពិចារណាអំពីសំណួររបស់លោកឡើងវិញតាក់តងរឿងគណៈបកបូករួមជាមួយគណៈបកខ្ញុំមិនប្រឆាំងទេប៉ុន្តែមិនមែនស្រួលដោយលោកអាចារ្យសុកស្មានទេហើយបើខ្ញុំមិនស្មោះសរខ្ញុំអត់បើគណៈបកសពុកគុំសង្គមប្រជាតៃទេខ្ញុំចង់ដោះស្រាយរាល់បញ្ហាក្នុងន័យថាពីមុនហើយគ្មានអ្នកណាអាចដោះស្រាយបានទេអមូលហើយនៅតែខ្ញុំប្រឡូកម្ដងមើលពីព្រោះគណៈអ្នកនយោបាយដែលថាអះអាងសពគ្រប់បែបយ៉ាងថាខ្លួនប្រកែខ្លួនចេះនេះខ្លួនចេះនោះចេះតែបោកប្រជាពលរដ្ឋហើយចេះតែធ្វើឲ្យខ្ទេចខ្ទីប៉ាត់អត់ទាន់បានអីឥឡូវគាត់ចូលសភាសួរមើលគាត់បានអីច្បាប់ពីមុនដែលអត់មានគាត់បង្កើតពីមុនប្រជាពលរដ្ឋមានសេរីភាពតវ៉ាឥឡូវអត់មានពីមុនបើបោះឆ្នោតមិនត្រឹមត្រូវយើងមិនចូលប្រជុំឥឡូវត្រូវតែចូលហើយធ្វើអីកើតគេវាយគេតបគេដាក់គុកអត់មានថ្ងៃចេញទេណាពីព្រោះអ្វីដែលគេដាក់គុកយើងខុសច្បាប់មែនយើងសប្បាយចិត្តមិនសប្បាយចិត្តពេញចិត្តមិនពេញចិត្តអានឹងគឺរឿងរបស់យើងប៉ុន្តែច្បាប់ទៅលើដៃគេហើយអ្នកណាឲ្យច្បាប់នៅក្នុងកណ្ដាប់ដៃគេអំណាចនៅក្នុងកណ្ដាប់ដៃគេគឺលោកធំពីរអ្នកហ្នឹងហើយខ្ញុំសខានឹងសំរងស៊ីហើយអារឿងអស់ហ្នឹងហើយដែលខ្ញុំមិនអាចអន្តគ្រោះឲ្យអ្នកតាពីនឹងបានទេហើយក៏ខ្ញុំមិនអាចចាំដល់ថ្ងៃស្លាប់ចូលទៅក្នុងក្តាមឈូសទេខ្ញុំត្រូវតែធ្វើអ្វីមួយសម្រាប់ជាតិខ្ញុំដូច្នេះខ្ញុំទុកថាខ្ញុំជាអ្នកមានបុណ្យមានបុណ្យមិនមែនថាមានបុណ្យខ្លាយខ្លួនទៅជាព្រះអតិថិទេមិនមែនទេមានបុណ្យដែលខ្ញុំអាយុ76ឯណាខ្ញុំថាជាអ្នកមានបុណ្យមានបុណ្យជួយតស៊ូនឹងការពារជាតិខ្ញុំតទៅទៀតក្នុងន័យថាបើសិនជាខ្ញុំអាយុតែ50ឆ្នាំឯងពលសុខភាពខ្ញុំមិនរឹងមាំក៏ខ្ញុំមិនអាចជួយជាតិបានដែរហើយដូច្នេះខ្ញុំសប្បាយចិត្តមោទនភាពមោទនភាពក្នុងន័យថាបើគណៈបកមួយដោះស្រាយដែលតាំងពីអាណត្តិទី1រហូតដល់អាណត្តិទី5គ្មានអ្នកណាអាចដោះស្រាយបានមិនត្រឹមតែដោះស្រាយបានទេធ្វើឲ្យគេប្រាប់គ្រោះថ្នាក់ក
កាន់តែអស់សង្ឃឹមខ្លាំងឡើងខ្លាំងឡើងប៉ិនខ្ញុំនិយាយថាបើយើងនិយាយមួយខាងនោះទៀតគេធ្វើដំណើររំភើយអាណាយាយញ៉ៃកន្លែងដាក់កោហើយគេជិះឡានធ្វើរំភើយមានក្រុងដុល្លារមានក្រុងកភ្លើងមានក្រុងក្រណាត់ហើយអាយើងនេះអាញ៉ៃញ៉ៃគេវាយដាក់កោហើយច្បាប់យើងឲ្យគេអីយើងឲ្យគេងាប់ហើយអ្នកដឹកនាំរបៀបដឹងខ្ញុំថាសុំទោសដឹកនាំជាបរតលោកហួតធ្វើអីបានប៉ុន្តែមកក្នុងដូរអត់បានទេសុំទោសដល់លោកហួតខ្ញុំចេះតែប្អិលមកចេះនិយាយថែទៀតអញ្ចឹងទៅណាអរគុណច្រើនបើតោះមួយទៀតកែទៅបានមួយទៀតបាទសូមអរគុណលោកប្រធានឥឡូវនេះខ្ញុំសូមអនុញ្ញាតទទួលស្វាគមន៍បងប្អូនជនរួមជាតិយើងជាបន្តទៀតបាទ